រើចេក15នាទីនៅលើមុខស្បែកនឹងសផ្លែខ្លាំងខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីវិធីប្រើចេកមកធ្វើជាម៉ាស់បិទមុខតាមមានវិធីបែបណាខ្លះទៅក្រោយពេលដែលអ្នកប្រើចេករួចអ្នកនឹងឃើញស្បែកអ្នកប្រើជាខុសធម្មតាដែលស្បែកអ្នកប្រើជាមរលោងព្រោះតែសារធាតុទាំងឡាយដែលមាននៅក្នុងនោះព្រមទាំងវីតាមីនផងដែរជាពិសេសស្បែកអ្នកនឹងប្រើជាសព្រមទាំងអាចជួយបំបាត់ស្នាមជ្រួញទៀតផងដូចនេះអ្នកអាចសាកល្បងប្រើរូបមន្តមួយនេះបានអ្នកអាចយកឈើចំនួន1ផ្លែដែលបកសំបកចេញរួចកិនឲ្យម៉ត់បន្ទាប់មកអ្នកអាចយកម្លាមលើមុខអ្នកបានដោយទុកចំនួន15នាទីទើបលាងចេញនៅពេលដែលអ្នកប្រើម៉ាស់ចេកនេះអ្នកមិនគួរទុកយូរពេកនោះទេព្រោះចេកអាចខ្មៅបានក្រោយពេលដែលអ្នកបករួច